ហើយគឺបាន36.17សេនហ្នឹងហើយនេះគឺជាការខំប្រឹងរបស់ខ្ញុំម្នាក់ឯងហើយចំណាយ125គឺចំណេញដល់$148ហ្នឹងហើយហ្នឹងគឺគិតតែពីការយើងចូលតែcopy link នេះ share ហើយយើងអត់គិតពីការមើលនិងការទិញផលិតផលតាម link របស់យើងទេយើងអត់គិតពី commission យើងអត់គិតពីចឹងបើយើងគិតតាំងពី commission គិតតាំងពីការយើងណែនាំមិត្តភ័ក្តិឬក៏សមាជិកយើងគឺយើងណែនាំម្នាក់គឺបាន 50% ពីក្រុមហ៊ុនអញ្ចឹងឧទាហរណ៍ថាគាត់ upgrade ជា account premium អញ្ចឹងយើងទទួលបាន$25ហើយបើគាត់ upgrade ជា super ដូចយើងគឺយើងទទួលបាន$60មកវិញហ្នឹងហើយអញ្ចឹងសម្រាប់commission ខ្ញុំនឹងនិយាយនៅពេលបន្តិចទៀតដោយសារខ្ញុំបានទទួលបាន commission ចំនួន2ដងហើយអញ្ចឹងខ្ញុំយក commission account របស់ខ្ញុំទៅប្រៀបធៀបជាមួយនឹង commission ជាមួយ account super ហ្នឹងហើយអញ្ចឹងគឺអ្នកនរគ្នានឹងចាំតាមដានទស្សនាបន្តិចទៀតអញ្ចឹងខ្ញុំបញ្យល់ប៉ុណ្នេះសង្ឃឹមថាអ្នកនរគ្នានឹងចាប់បានខ្លះៗហ្នឹងហើយដោយសារបើយើងគិតឲ្យឆ្ងាយគិតឲ្យវែងទៅគឺយើងមិនខាតបង់អីទេដោយសារយើងចំណាយហើយយើងបានចំណូលវិញបើយើងចំណាយទៅ
vô từ trên này chia là bỏ đại ở bị do trên này thì hà dương vô đôi trên này được tin tu sạp đầy hay dương vô tu sạp đây một phở ở miền Bắc gió cứ lọ tại bây dương vô tu sạp đây một phở ở mưa tại Facebook TikTok ở bây gió bộ kia mưa ban đối ấy nè tại bây dương mưa ở bây gió dương mưa không trăng lại không trăng xe kia đọc cả hai dương miền ban đôi ấy ở thật ca tu sạp bây dương trên này phần năng vô một ở bên đi cho chẳng đâu về ở đó khai cứ dương khơi lôi này đâu về dương đo hay ở độ một vĩnh cứ dương anh đừng đuổi lại từ sạp bỏ dương rồi tay cạn bỏ dương này nè chẳng tu vi mình bàn trơn tu vi mình chỉ ở thống đông có dương ai mà là mua mà group ở thay cạn thay từ sạp bỏ dương này không chỉ này tính năng này chẳng bộ kia nè kháng kia ở Roman Rob Pon de la hay ở miền trường kháng Roman đó đòn mơn de la không như này này sầm rạp ở một cái phèm máu cứ cột một cái kháng ở man non sầm chắc là ngay chẳng bởi dương on miền sầm chắc dương đô mình này anh có cái thà cua son đấy bà con super cứ một hai dương ban ở một phẩy pi cho $5 đấy chẳng cứ ở việc tràn này là sầm rạp nhóm cứ tràn để xa kịch mới con nhóm cứ chiêng pi khai hỏi cứ ban sang số mua cho đọc ở xe này hay ní cứ chỉ ca không bằng bao nhiêu mình ấy hay vì mình chẳng ai pi ấy tràn sầm rạp nhóm thì nhóm sao pi thưa video YouTube sao pi cho nông group bao nhiêu nhưng so với càng như 100 khuôn bao nhóm tiền 100 ngày bao nhóm cứ càng như nộp tiền bao nhóm là ngày chẳng cứ dương so với chán cứ dương trên này đã Prime từ lưu website này thì dương ở bên trên này chán thì hay trên này tuần mến đây dương ở trên này về cứ nhưng cứ thả lỗ xem đọc nhóm là ngày bởi này đó ni sẽ cứ đăng thả lỗ hay này chẳng ở sầm rạp nhận ở trong xa là 4 này cứ ai tẹt tô mô Telegram bọn nhung nhung nâng áp tới chia ở super môi đa hái này từ xa dương chập đam lụa đa chói từ xa website mà phải món cứ miền sầm mai chập tràn như thế này lâu chắc nào ông nia ở
អាចគិតមើលទៅហើយសម្រាប់ខាងលើនេះគឺគាត់បាន $1.95 ចិត្ត$2 ហើយក្នុងមួយថ្ងៃហ្នឹងគឺគាត់រកបានចិត្ត$2 សម្រាប់ការ copy link និងទទួល commission របស់គាត់ហ្នឹងហើយអញ្ចឹងខ្ញុំសម្រាប់មួយទាំង commission គឺបានតែ$1.30 ទេហ្នឹងហើយអញ្ចឹងគឺចាញ់គាត់ឆ្ងាយមែនទែនហ្នឹងហើយអញ្ចឹងលក្ខណៈពិសេសរបស់ account super គឺ commission 100%និយាយទៅ 100% ទាំងអស់ទាំងការលក់ផលិតផលទាំងការ earning ប្រចាំថ្ងៃក៏ 100% ដែរហ្នឹងហើយអញ្ចឹងនេះជា commission ដែលខ្ញុំនឹងបង្ហាញអ្នកនរគ្នានៅពេលដែលយើងខំប្រឹង share យើង share លក់ផលិតផលយើងអត់មានផលិតផលខ្លួនឯងក៏យើងលក់ផលិតផលឲ្យម្ចាស់អាជីវកម្មនៅក្នុង25ម៉ោងហ្នឹងក៏យើងបានជាកម្រៃមកវិញជាចំណូលមកវិញអញ្ចឹងណាអញ្ចឹងពាក្យស្លោករបស់25ម៉ោងគឺពួកយើងជាម្ចាស់អាជីវកម្មអញ្ចឹងគឺយើង share លក់ហ្នឹងគឺយើងហ្នឹងឯងជាម្ចាស់អាជីវកម្មលក់ឲ្យទៅដល់ដៃអតិថិជនរបស់25ម៉ោងអញ្ចឹងណាហ្នឹងហើយអញ្ចឹងវីដេអូនេះគឺរឿងវែងបន្តិចហើយដោយសារខ្ញុំបញ្យល់ឲ្យរឿងច្បាស់បន្តិចសម្រាប់អ្នកទាំងអស់គ្នាដែលមួយចំនួនគឺគាត់គិតវិជ្ជមានជាមួយនឹងការរលុយជាមួយនឹងអនឡាញហ្នឹងហើយអញ្ចឹងគឺយើងមុននឹងគិតវិជ្ជមានទៅលើគេហ្នឹងហើយគឺយើងត្រូវសិក្សាពីគេនឹងឲ្យច្បាស់អញ្ចឹងមុននឹងយើងគិតទៅលើwebsite ឬក៏ app ណាមួយគឺយើងត្រូវសិក្សាពី website នឹងឬក៏ app នឹងឲ្យច្បាស់ចាំយើងវិទ្យាល័យទៅលើ app ឬក៏ website ហ្នឹងហើយអញ្ចឹងគឺរាល់ website ឬក៏ app ផ្សេងគឺខ្ញុំមិនថាមិនទេគឺសិតតែល្អទាំងអស់តែវាមានលក្ខណៈពិសេសលក្ខណៈខុសគ្នាតិចដែលយើងមើលរំលងអញ្ចឹងណាគេសិតតែគេធ្វើ app ឬក៏ website ហ្នឹងគេសិតតែមានផ្លូវមួយសម្រាប់ឲ្យយើងដើរទៅឧទាហរណ៍ថាយើងគេបង្ហាញផ្លូវឲ្យយើងទៅតាមផ្លូវនេះយើងអត់ដើរទៅតាមផ្លូវហ្នឹងទេតែយើងដើរទៅតាមផ្លូវផ្សេងទៅអញ្ចឹងយើងមិនទទួលបានចំណូលទៅពេលអញ្ចឹងយើងថាគេហ្នឹងវិទ្យាល័យទៅលើគេហ្នឹងថាអត់ល្អកុហកបោកប្រាស់អញ្ចឹងបើយើងដើរទៅតាមផ្លូវដែលគេចោលបង្ហាញហ្នឹងគឺយើងនឹងទទួលបានជោគជ័យហើយខុសតែយើងទេដែលមិនដើរតាមគេហ្នឹងហើយអញ្ចឹងដូច website នេះអញ្ចឹងគឺខ្ញុំនិយាយតោះខ្លួនរបស់ខ្ញុំហ្មងគឺខ្ញុំរកម្នាក់ឯងទេខ្ញុំបានប៉ុណ្ណឹងដែរខ្ញុំគឺសប្បាយចិត្តមែនទែនដោយសារយើងចំណាយជាមួយខ្ញុំគូន account របស់ខ្ញុំឲ្យមើលសម្រាប់ account របស់ខ្ញុំ$50ហ្នឹងហើយមួយថ្ងៃគឺខ្ញុំទទួលបាន50 សេនបើខ្ញុំអត់គិតរឿងណែនាំរឿង commission ទេគឺខ្ញុំយកទៅគុណនឹង365ថ្ងៃនេះគឺស្មើ$182.5ហ្នឹងហើយសំទោសគឺ$182.50 50 សេននិយាយជាប់មាត់ហ្នឹងហើយអញ្ចឹងយើងដកចំនួនដែលយើង upgrade ចេញដែលយើងចំណាយទុនវិនិយោគជាមួយនឹង website ហ្នឹងយើងដកទៅដក$50ទៅគឺនៅសល់$132.50ដែរ50 សេនបាទច្រឡំតែដុល្លារគឺនៅសល់$132.50 សេនហ្នឹងហើយអញ្ចឹងគឺយើងនេះគឺជាលុយដែលចំណេញពី website ហ្នឹងហើយគឺយើងចំណេញ$132.50 សេនហើយហ្នឹងគឺយើងអត់គិតពីអំពីការណែនាំការបញ្ជាទិញលើតាម link របស់ខ្ញុំតាម link របស់យើងហ្នឹងហើយគឺយើងអត់គិតទេបើគិតទាំងហ្នឹងទៀតគឺច្រើនមែនតើបើយើងទទួលបានអញ្ចឹងណាហ្នឹងហើយអញ្ចឹងវីដេអូនេះគឺខ្ញុំសូមធ្វើតែប៉ុណ្្នឹងទេដោយសារវីដេអូនេះគឺវែងណាស់ហើយចូល5-10នាទីហើយតែខ្ញុំគិតថាអ្នកនរគ្នាបើចង់
សិក្សាឬក៏ចង់ដឹងពី app ណាមួយ website ណាមួយគឺអ្នកនរគ្នាត្រូវតែសិក្សាឬក៏ស្ដាប់នៅវីដេអូមួយដែលគេផុសទៅហ្នឹងគឺយើងស្ដាប់ឲ្យចប់ទើបយើងទទួលបានចំណេះដឹងខ្លះនិងបទពិសោធន៍ខ្លះសម្រាប់យើងតេស្តលេងជាមួយនឹង website ឬក៏ app ហ្នឹងហើយអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់អ្នកនរគ្នា